ម៉ារីឆាទទួលតាមបញ្ជាទាំងភ័យខ្លាចគេសុកចិត្តស្លាប់ក្រោមដៃព្រះរាមាប្រសើរជាងស្លាប់ក្រោមដៃរបស់រាវណៈដូច្នេះគេក៏ព្រមតាមផែនការរបស់រាវណៈពេលទៅដល់បញ្ចវតិម៉ារីឆាក៏ប្រែកលាខ្លួនជាប្រើសមាសហើយលេចឡើងនៅពីមុខអាស្រមរបស់ព្រះរាមានាងសីតាបានឃើញប្រើសនិងបាននិយាយទៅកាន់ព្រះរាមថាព្រះអង្គតតឃើញប្រើសមាសនោះទេស្អាតណាស់ខ្ញុំម្ចាស់មិនដែលឃើញសោះសូមចាប់មកទុកឲ្យទូបង្គំលក្ស្មណៈនិយាយថាព្រះអង្គកុំយាងទៅអីទូបង្គំមិនជឿថាវាជាប្រើសមាសមែនតែនឡើយព្រះអង្គធ្លាប់ឃើញឬធ្លាប់ឮពីប្រើសមាសដែរឬទេប្រកាសជីមានបញ្ហាហើយកុំយាងទៅអីប៉ុន្តែព្រះរាមៈមិនអាចបដិសេធនឹងមហេសីបានឡើយនេះក៏ដោយសារទ្រង់គិតថាប្រនាងលះបង់សេចក្តីសុខក្នុងរាជវាំងមកតាមព្រះអង្គទ្រង់មានបន្ទូលទៅកាន់លក្ស្មណៈថាយើងទុកឲ្យឯងការពារប្រនាងទោះមានរឿងអ្វីក៏ដោយសូមឯងកុំទុកនាងឲ្យនៅម្នាក់ឯងឡើយយើងសង្ឃឹមលើឯងហើយក្រោយពីផ្ដើផ្ដាំរួចហើយព្រះរាមៈក៏លើកធ្នូនិងព្រួញរួចដេញតាមប្រើសមាសប្រើសនោះរត់កាន់តែឆ្ងាយទៅឆ្ងាយទៅរហូតទាល់តែព្រះរាមៈវង្វេងផ្លូវទ្រង់មិនដឹងថានៅកន្លែងណាឲ្យប្រកាសឡើយព្រះអង្គក៏សម្រេចព្រះទ័យបាញ់ប្រើសនោះតែម្ដងរំពេចនោះប្រើសក៏คล้ายទៅជាមារិឆៈដែលដួលដេកនៅលើដីបន្ទាប់មកវាក៏คล้ายជាសម្លេងរបស់ព្រះរាមៈរួចស្រែកឡើងថាលក្ស្មណៈជួយផងបងរងរបួសហើយជួយផងបន្ទាប់មកមារិឆៈក៏ស្លាប់តែម្ដងព្រះរាមៈពិតជាបារម្ភជាខ្លាំងថាតើប្រើសមាសនោះវាជានរណាហេតុអ្វីបានជាវានាំទ្រង់ឲ្យចេញឆ្ងាយពីអាស្រមបែបនេះតើនាងសីតាមានបញ្ហាឬអត់ហើយទ្រង់ក៏រត់សំដៅទៅអាស្រមវិញថ្លែងពីព្រះនាងសីតានិងលក្ស្មណៈវិញក៏បានស្ដាប់ឮនៅសម្រែកអំបញ្ញមិញនេះព្រះនាងសីតានិយាយថាលក្ស្មណៈទៅភ្លាមព្រះរាមៈទ្រង់មានគ្រោះថ្នាក់ហើយព្រះលក្ស្មណៈប្រកែកមិនព្រមទៅយ៉ាងដូចនេះថាទូលបង្គំមិនជឿថាជាសម្លេងរបស់ព្រះរាមៈឡើយវាគ្រាន់តែជាល្បិចដែលចង់បញ្ឆោតទូលបង្គំឲ្យចេញពីព្រះនាងប៉ុណ្ណោះទូលបង្គំនឹងមិនទៅណាដាច់ខាតព្រះរាមៈបានដាក់បញ្ជាមិនឲ្យទូលបង្គំចេញឡើយទូលបង្គំត្រូវតែគោរពតាមឲ្យខានតែបានថ្លែងពីព្រះនាងសីតាក៏ទួញសោយសោកហើយខឹងនឹងព្រះលក្ស្មណៈជាខ្លាំងរួចនិយាយថាបើមិនទៅទេបងនឹងសម្លាប់ខ្លួនហើយព្រះលក្ស្មណៈមិនដឹងធ្វើយ៉ាងណានោះទេសម្លេងនោះដូចព្រះរាមៈប្រសិនបើវាជាសម្លេងរបស់ព្រះអង្គពិតមែននោះលក្ស្មណៈនឹងមានបញ្ហាធំជាក់ជាមិនខានទីបំផុតព្រះលក្ស្មណៈក៏ទាញប្រវិញយកមកគូសជុំវិញអាស្រមដែលមាននាងសីតានៅខាងក្នុងមុននឹងចាក់ចេញលក្ស្មណៈបាននិយាយថាសូមព្រះនាងកុំយាងចេញក្រៅគំនោះនេះឲ្យសោះវានឹងជួយការពារព្រះនាងឲ្យផុតពីគ្រោះថ្នាក់សូមប្រយ័ត្នណាហើយចងចាំរាល់ការណែនាំរបស់ទូបង្គំមកក្រោយពីបញ្ចប់នៃសាច់រឿងរាមាយណៈភាគទី9នេះរួចហើយខ្ញុំបានមានសំណួរចំនួន5ដើម្បីចោទសួរក៏ដូចជារំលឹកសាច់រឿងផងដែរសំណួរទី1តើមារិឆៈធ្វើដូចម្តេចដើម្បីបញ្ឆោតព្រះរាមៈឲ្យចេញពីអាស្រម2តើព្រះលក្ស្មណៈនិយាយដូចម្តេចនៅពេលបានឃើញប្រះមាស3តើមារិឆៈបានស្រែកយ៉ាងដូចម្តេចមុននឹងស្លាប់4តើព្រះនាងសីតានិយាយដូចម្តេចនៅពេលដែលព្រះលក្ស្មណៈមិនព្រមចេញទៅជួយព្រះរាមៈ5តើព្រះលក្ស្មណៈបាននិយាយនឹងធ្វើអ្វីខ្លះចំពោះព្រះនាងសីតាមុននឹងចាក់ចេញទៅជួយព្រះរាមៈបាទតតនឹងអត្ថបទនៃរឿងរាមាយណៈភាគទី9នេះដែរប្រិមិត្តទាំងអស់ក៏ដូចជាសិស្សានុសិស្សអាចចុចលើលីងនៅខាងក្រោមនេះបានសូមអរគុណ